សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព្រឺព្រួយហើយរឿងរ៉ាវរបស់យើងនៅថ្ងៃនេះគឺកើតឡើងទៅលើប្អូនស្រីម្នាក់ដែលគាត់មានឈ្មោះថាប្អូនស្រីដារឿងហ្នឹងវាកើតឡើងនៅកំឡុងពេលដែលប្អូនស្រីគាត់ជាសិស្សនៃសាកលវិទ្យាល័យមួយហើយក៏ជាពេលដែលថ្ងៃប្រឡង Final ចិត្តមកដល់ទៀតផងដោយដែលអ្នកទាំងអស់គ្នាបានដឹងចឹងប៉ះសិនបើយើងមានការប្រឡង Final គឺថាយើងមានការរៀបចំឯកសារមានការរវល់អញ្ចឹងជាងពេលធម្មតាអញ្ចឹងហើយគាត់ថានៅសាលារបស់គាត់ហ្នឹងបណ្ណាល័យគេតែងតែបិទនៅម៉ោង 5 ប៉ុន្តែដោយសារតែចិត្តប្រឡង Final អញ្ចឹងបណ្ណាល័យនៅសាលាគេបើកឲ្យចូលមើលរហូតដល់ម៉ោងកដាយប់អីចឹងទៅហើយប្អូនស្រីដាគាត់ក៏បានប្រាប់គេថាផ្ទះរបស់គាត់ហ្នឹងគឺមានចម្ងាយផ្លូវនៅជិតសាលារៀនដែរទេប៉ុន្តែគាត់ចូលចិត្តមករៀននៅបណ្ណាល័យជាងរៀននៅផ្ទះដោយសារតែនៅផ្ទះគាត់ហ្នឹងគឺមានក្មេងៗច្រើនគាត់មានក្មួយផងហើយប្អូនគាត់ទួយទៀតអញ្ចឹងអត់អាចឲ្យគាត់ផ្ដោតអារម្មណ៍លើការរៀនសូត្របានទេអញ្ចឹងគាត់ក៏សម្រេចចិត្តនិយាយទៅជារៀងរាល់ថ្ងៃក្រោយពីគាត់ចេញពីរៀនគាត់ចូលរៀនម៉ោង 1 អញ្ចឹងគាត់ចេញម៉ោង 5 អញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងល្ងាចឡើងគាត់ក៏តចូលរៀននៅបណ្ណាល័យទៀតប្រហែលជាម៉ោង 8 អីគាត់ត្រឡប់ទៅផ្ទះវិញហើយគាត់និយាយថាថ្ងៃដែលគាត់ជួបហេតុការណ៍ហ្នឹងគឺជាថ្ងៃសៅរ៍ហ្នឹងគឺគាត់អត់រៀនទេអញ្ចឹងគាត់មកបណ្ណាគារម៉ោង 6 បានគាត់ទៅបណ្ណាគារចេញពីផ្ទះទៅបណ្ណាគារម៉ោង 6 ហើយគាត់ថាដូចអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងនៅបណ្ណាល័យនៅនោះគឺវាមានភាពស្ងាត់ជ្រងំគេអត់ឲ្យយើងលោឡាអីចឹងទេគឺយើងត្រូវការមើលសភៅគឺយកចិត្តតែទុកដាក់មើលសភៅហ្មងអត់អាចជជែកគ្នាឬក៏ទៅបលែងគ្នាបើកទូរស័ព្ទបើកអីនៅក្នុងបានទេគឺយើងត្រូវមើលដល់យកចិត្តទុកដាក់អញ្ចឹងគាត់ថាដល់ពេលស្ងាត់ផងហើយណាមួយគាត់មើលចូលអារម្មណ៍ផងគាត់ក៏ភ្លេចខ្លួនដល់ពេលគាត់ដឹងខ្លួនមកវិញម៉ោងវាដល់ម៉ោង 10 យប់បាត់អញ្ចឹងគាត់ថារាល់ដងគាត់អត់ដែរមើលសភៅរហូតដល់ម៉ោង 10 យប់អញ្ចឹងទេតែម៉ោង 8 ឬក៏ 8 ជាងអីគាត់ដើរទៅផ្ទះវិញហើយថ្ងៃហ្នឹងគឺវាចៃដន្យរហូតដល់ម៉ោង 10ប៉ុន្តែគាត់ថាខ្វះតែបន្តិចទៀតទេគឺគាត់មើលចប់សភៅគាត់ហើយអញ្ចឹងគាត់ក៏នៅមើលតបន្តិចទៀតប្រហែលជាខ្ទង់10 ទៅ 5-10 នាទីអីគាត់មើលរូបរាងឲ្យបញ្ញាប់ហើយអញ្ចឹងណាតែដល់ពេលគាត់មើលបន្តិចទៀតហ្នឹងគាត់ក៏ភ្លេចខ្លួនទៀតដល់រហូតដល់មានសិស្សសាលាមានសិស្សម្នាក់នៅក្នុងនឹងដែរគាត់រៀបចំសភៅគាត់បញ្ញារៀបចំសភៅអញ្ចឹងទៅប្អូនស្រីដែរគាត់ក៏ឮសលេងគេរៀបចំសភៅគាត់ភ្ញាក់ខ្លួនដល់ពេលគាត់ភ្ញាក់ខ្លួនអញ្ចឹងទៅគាត់ក៏បញ្ញាប់ទាញសភៅទាញអីដែរអញ្ចឹងណាដើម្បីចេញពីបណ្ណាល័យហ្នឹងគាត់ថាដើម្បីទាញចេញមកទាញសភៅទាញអីរៀបចំចេញមកដើម្បីបានចេញមួយឯងដែរអញ្ចឹងណាព្រោះដោយសារតាចង់ប្រាប់អ្នកទាំងអស់គ្នាថាចេះអាផ្លូវចូលទៅក្នុងបណ្ណាល័យរបស់គាត់ហ្នឹងវាមិនមែនយើងបើកទ្វារមកយើងចេញហ្មងទេគឺវាត្រូវឆ្លងកាត់ទូ locker ច្រើនណានិយាយទៅវាចូលជិត20 ម៉ែត្រផ្លូវហ្នឹងនៅតាមផ្លូវហ្នឹងនៅមានទូ locker សងខាងទូដាក់សភៅដាក់អីសងខាងអញ្ចឹងទៅហ្មងតែចេញទៅដល់ផ្លូវក្រៅប៉ុន្តែមិនមែនទៅដល់ផ្លូវហ្នឹងមិនមែនចេញមកក្រៅហ្មងទេគឺវាមានផ្លូវបែកឆ្វេងបែកស្ដាំអញ្ចឹងណាអាចិត្ត20 ម៉ែត្រហ្នឹងទំមតែឆ្លងកាត់ផ្លូវវែងហ្នឹងគឺវាមានផ្លូវបែកឆ្វេងហើយនឹងបែកស្ដាំមកជាហៀងចូលសាលាវិញមកជាហៀងចេញពីបណ្ណាល័យដើរទៅផ្ទះហ្មងអញ្ចឹងគាត់ថាគាត់ទាញមកបញ្ញាប់ដើរមួយគេតែគាត់ថាហ្មងតែទាញមកគឺបាត់កូនសិស្សដែលគាត់ទាញសភៅចេញមុនហ្នឹងគឺបាត់ហើយអញ្ចឹងគាត់ក៏ដើរតាមធម្មតាទៅណាមួយគាត់ក៏អត់មានគិតអីច្រើនដែរគាត់ដើរចេញមកធម្មតាអញ្ចឹងទៅគាត់ថាគាត់នៅដើមផ្លូវតែពេលគាត់ដើរចេញមកគាត់ក៏ឃើញមានមនុស្សម្នាក់ទៀតនៅឯចុងផ្លូវកន្លែងផ្លូវបែកបត់ឆ្វេងបត់ស្ដាំហ្នឹងអ្នកទាំងអស់គ្នាគាត់ថានៅនោះមានមនុស្សម្នាក់ប៉ុន្តែគាត់មើលអត់ច្បាស់ទេដោយសារតែចង្ងាយផ្លូវវាឆ្ងាយដែរហើយណាមួយតាមផ្លូវហ្នឹងក៏ភ្លើងវាអត់សូវភ្លឺច្បាស់ឯម៉ាដែរគ្រាន់តែវាជាផ្លូវអញ្ចឹងគាត់ក៏ដើរតាមធម្មតាទៅគាត់ដឹងថាមានមនុស្សឈរនៅចុងផ្លូវហ្នឹងគាត់ក៏រៀងឆ្ងល់ដែរថាហេតុអីក៏មកឈរនៅចុងផ្លូវហ្នឹងក៏មិនទៅទេហើយអញ្ចឹងទៅអញ្ចឹងគាត់ក៏ឆ្ងល់ដែរតែគាត់ក៏អត់មានទៅឆ្ងល់ច្រើនដែរកាឡូគេនៅចាំគ្នានៅចាំអីអញ្ចឹងណាឬក៏គេនៅចាំអីទៀតយើងអត់ដឹងទេគាត់ក៏ដើរតាមធម្មតាទៅប៉ុន្តែគាត់ថាបរិយាកាសនៅពេលហ្នឹងវាមានអារម្មណ៍ថាដូចខុសធម្មតាដូចខុសពីពេលធម្មតាមនុស្សយើងចង់និយាយថាចេះវាអារម្មណ៍ feeling យើងគឺឲ្យមកវាខុសធម្មតាមានអារម្មណ៍ថាព្រឺអញ្ចឹងណាតែគាត់ក៏ដើរទៅមុខទៀតទៅក៏អត់ខ្វល់អីច្រើនទេតែដល់ពេលកំឡុងដែលគាត់ដើរកាន់តែចិត្តម្នាក់នោះកាន់តែចិត្តគឺគាត់កាន់តែព្រឺសបល់ហើយគាត់ក៏បានសែកសួរពីចង្ងាយហ្មងទៅគាត់សួរថាពីណាគេនោះនៅឈរឡើងនោះគាត់សួរអញ្ចឹងណាប៉ុន្តែអត់មានសម្លេងឆ្លើយមកវិញទេបែរជាមនុស្សម្នាក់ហ្នឹងរត់ចេញពីកន្លែងហ្នឹងបត់ទៅកាន់ផ្លូវទៅសាលារៀនវិញហ្នឹងណាហើយគាត់ឆ្ងល់តែចេះចុំម៉ោងដូចជាម៉ោង 10 កន្លះហើយមិនបានម្នាក់នោះគាត់រត់ចូលទៅក្នុងផ្លូវទៅសាលាវិញដោយសារតែស្មោះហ្នឹងសាលាគេបិទបាត់ហើយអត់មានមនុស្សអត់មានសិស្សអត់មានអីរៀនទេគេបិទបាត់ហើយតែគាត់ក៏អត់ខ្វល់ច្រើនដែរក៏លោ
cái chăm mặt phe rồi cổ cái phịch là bỏ ấy chẳng á bố vi mẹ chỉ hưởng bao giờ nghe còn đặt tha dương nghiện ngò không chặt chẳng tư hay đọc bê chẳng tới có tha cốt cả đa tranh thoa mà đa tới quạt đa bọt tranh pi bản à kia nâng tập lư quạt tơ te bên chẳng á hay có tha bê quạt tranh mà đo plơ để quạt đa tơ te nâng á viêm mẹ là rõm tha đôi ngạt khâu pi thoa mà đa ngạt chỉ điểm mền tên ấy nam muối dương cất than trẻ ngày nắng chưa ngày sau cái lỗ mong tôm đọc cả lá bia đôi chỉ thoa mà đa thờ miên nặng cùi phật rồi cổ nè khác cái đa tinh là bỏ ấy nhám tinh túi viêm đại ót soi con té chồng lại cái ngày nắng cứ bia ngạt kho bị thoa mà đa chẳng á tay quạt có miền ban khoa chọn đai quạt có đa từ một tiệt từ hay quạt ha pe quạt đa ban mà sụt tú quạt có khơi miền mà nổ mà nè chia mà nổ sấy á quạt mơ tới đằng tha chia mà nổ sấy đa bị một cô hoạt con té mình mẹ nữa vì một tay kia vì hiện ngay đa chẳng á con té nè đi nè nắng quạt đa ở đôi chỉ dương đa thoa mà đai cứ quạt đa hiện bạ bạc chẳng á trơn quạt đôi chỉ miên bánh ha là búa đôi cổ khế đôi cổ đôi bạ chẳng mình đáng ấy cứ quạt đa băng nhạc đa ở thoa mà đai tay ở bọn sợi đá quạt có miên qua lấy chờ đây quạt có đa tầm một tiết tư vậy tới dương cứ ọt chập lật ấy tê quạt đa tam bị khỏi mình xây nắng ấy quạt đa can ta du tới có can ta kia mình xây mình nặng tơ hơi pe quạt đa can ta kia tới quạt miên là ròm can ta ọt xuống mẹ tê này buổi quạt khơi trơn mình xây nắng á cứ biết đôi chỉ bạ cho ăn ấy mà chăng đáng ấy cứ ọt đôi chia quạt ta khịch trơn thoa mà đang hay đôi bạ cho ăn chăng hay đáy cô còn ngẹn còn ngọn đây ọt thoáng đôi mà đứa dương thoa mà đây hay xong bay ta sợ cô cái nhánh hai a vĩnh là hai tiết nên ta ngó khani ọt thoa mà đây bọn té quát còn nơi ta đa tâm một quả là tha quát hiện bóng là bươn chiêng môn quạt đa hiện chưa chiêng môn té mà nè xây đã đa nơi bị một quạt nắng á đôi chuyện đăng tha ở bọn xây đa nắng quát mà thôi là bươn chẳng mà nè xây nắng quát còn đa hiện chưa chiêng môn đa chẳng á chẳng bộ quát đa dư tầng pi nè tai bọn xây đa có tha quạt đa mà sự tu tiết cứ đo kẹp bao quạt hay chẳng vì ăn miên hưởng ấy thở quạt chộp rồi có quạt tự đào plei sen để xa ta khai mà nè xây nâng nghe quát nơi bà to đa tâm một tiền hana muối mẹ mà nè xây nâng chộp nè mà nè xây nâng nơi ta đa đây chẳng nâng quạt cát tha tụm mòn ta quạt đa đo té mà nè xây nâng ba chỉ đa hô quạt từ một tia đây chẳng quạt còn nơi ta đa tơ thoa mà đa chẳng ta đọc pe quạt đa ban mà tú xẹp ta can ta kia mà nè xây nâng mền te này hay mà nè xây nâng đôi chị đăng tha quát đa can ta kia quạt mền ten chẳng á đôi chị đăng tha bọn xây đác đa can ta kia quạt mền ten chẳng xẹp ta pen nô liêm mà nè xây nâng á quát có ban nghĩa khói mà mơ bọn xây đa vinh hay nè ta ngọc khnia còn ta nghĩa mau liêm á bọn xây đa có tha quạt keng đa lên tơ một món cứ quạt keng mền ten mong đôi xa ta mà nè xây nâng một bó quạt nâng á cứ tích vo mong mình mền chỉ một bó mình nữ quê vậy tứ cứ quạt đăng mòn tha với á mình mẹ chỉ một bom mình ghê đôi xa ta đằng phát nè tăng chấm mó cứ việc bay châu khné tịch tì ơi hai quạt còn là tha pe phèn nó cứ quạt phèn ban mà tú quạt sập chân vô mỏng hai nè pe đẹp ôn sấy đa quạt ban đăng luôn mà vinh nốt cứ quạt ban một đọp tẹo bọc qua đây cứ đôi xa ta miên pu chất khang mà nè quạt ban vô ôn sấy đó á mà đã nơi tẹo vinh chẳng á hay lục pu mà nè nóng quát con nơi có ba nông đai pe đẹp ôn sấy đa quạt nhẹ đăng luôn vĩnh lục pu nắng quạt có xua than che môi của anh cao ấy pu khơi của anh sẽ lọp tam plơ chẳng á pu bay của anh mò teo bên tơ hay của anh cao ấy cho cô men hơi ôn sấy đá quát có ban slide tôi vinh tiếng bệ bợ chẳng tơ điệp đo pì rương để quạt ban chuột hai ca để quạt ban chuột chẳng á còn là pu nâng quạt lứa có tha hưởng nâng thế ấy pu nâng quạt phèp tha nè mình đây của anh khơi nắng cứ quát ban slap bạt hơi ca bị bay năm môn hơi nè mình nè nắng quạt miên chmo tha mình ly để quát cứ chỉ nè bo sầm át nơi ai sẽ coi bị lại đây của anh hiền nâng hai quát khi tu tơ thoa mà đá quát cứ miên côn sray mà nè để quát ở thời vô tơ tam chẳng á côn sray bọc quát nắng miên ở dỗ ba hai chỉ tung bộ mùi tầm bờ năm rồi ở miên nè nam mơ tê chẳng cứ quát thời ca hộ lôi phong thời ca mơ côn phong chẳng đập pe để quát tơ thời ca nón nè mình lý quát tay tại vô côn quát tơ mùi
ហើយមិញលីហ្នឹងថ្ងៃមួយនោះនៅពេលដែលគាត់កំពុងតែធ្វើការហ្នឹងគឺកូនស្រីរបស់គាត់ហ្នឹងបានឡើងទៅជាន់ទី3នៃសាកលវិទ្យាល័យហ្នឹងណាហើយក្មួយស្រីហ្នឹងគឺគាត់រត់លេងនៅលើហ្នឹងអញ្ចឹងណាហើយដោយក្មួយឯងបានដឹងអញ្ចឹងនៅលើសាកលវិទ្យាល័យរបស់ក្មួយហ្នឹងគឺប្រកាន់ដៃគេអត់មានទៅដាក់ក្មួយហ្មងទេដោយសារតែគេក៏ដឹងដែរសិតតែមនុស្សធំរៀនអញ្ចឹងណាមានអីត្រូវផ្លោះឬក៏ត្រូវឡើងតោងលើនឹងអីឬលោតចោះមកទេគឺគេក៏អត់បានការពារតឹងរឹងដែរប្រកាន់ដៃនៃសាកលវិទ្យាល័យហ្នឹងណាអញ្ចឹងក្មេងហ្នឹងពេលដែលវារត់លេងហ្នឹងគឺវាតោងឡើងលើហ្នឹងហើយស្រាប់តែវាក៏បានធ្លាក់ចុះមកភ្លាមហ្មងហើយដូចដែលយើងបានដឹងអញ្ចឹងធម្មតាក្មេងធ្លាក់ចុះមកពីជាន់ទី3គឺវាមិនរស់ទេវាស្លាប់បាត់ហើយអញ្ចឹងណាក្មេងហ្នឹងក៏បានស្លាប់ភ្លាមតែម្ដងហើយអ្នកមីងលីបន្ទាប់ពីដឹងថាកូនគាត់ស្លាប់ចុះមកអញ្ចឹងគាត់ក៏បានខ្លាចទៅជាមនុស្សមានបញ្ហាផ្លូវចិត្តមានថ្ងៃមួយនោះហ្នឹងគឺនៅពេលយប់មីងលីហ្នឹងគាត់បានឡើងទៅលើសាកលវិទ្យាល័យគឺឡើងទៅជាន់ដែលកូនគាត់ធ្លាក់ស្លាប់ហ្នឹងណាហើយក៏បានលោតពីលើហ្នឹងចុះមកក្រោមតែម្ដងដែលបានធ្វើឲ្យគាត់ហ្នឹងណាស្លាប់ភ្លាមនៅនឹងកន្លែងហ្នឹងហើយធម្មតាឯងពេលដែលគាត់ស្លាប់ហ្នឹងពេលគាត់លោនអញ្ចឹងគឺគាត់បាក់ដៃបាក់ជើងនិយាយទៅសាកសពរបស់គាត់ហ្នឹងគឺគួរឲ្យខ្លាចណាដូចដែលក្មួយឯងបានឃើញអញ្ចឹងហើយអ្នកនៅម្ដុំហ្នឹងឬក៏កូនសិស្សនៃសាកលវិទ្យាល័យហ្នឹងអ្នកណាក៏គេដឹងដែរគាត់ថាអ្នកខ្លះបានជួបអ្នកខ្លះក៏អត់ដែរបានជួបអញ្ចឹងទៅហើយអ្នកដែលបានជួបហ្នឹងអ្នកខ្លះជួបសាហាវជាងក្មួយឯងទៀតគឺគាត់របៀបថាគាត់មកសួរកូនអញ្ចឹងសួរថាកូនគាត់នៅណាអញ្ចឹងទៅហើយដោយសារតែប្អូនស្រីដាហ្នឹងគាត់ជាអ្នកចំណូលថ្មីអញ្ចឹងគាត់អត់បានដឹងឬនៅរឿងរ៉ាវទាំងអស់ហ្នឹងទេគាត់ទៅតែដឹងនឹងទៅតែបានជួបនៅថ្ងៃនោះឯងហើយប្អូនស្រីដាគាត់ក៏និយាយថាតាពីថ្ងៃហ្នឹងមកគាត់អត់ដែរហ៊ានទៅរៀននៅបណ្ណាល័យដល់យប់ឬក៏សូម្បីតែចេញមកទិញអីញ៉ាំនៅពេលយប់ហ្នឹងគាត់លែងហ៊ានចេញមកក្រៅទៀតដែរដោយសារតែគាត់ថាខ្លាចជួបអ្នកមិញម្នាក់នោះអីទៀតចឹងទៅហើយរឿងរបស់យើងក៏ចប់ត្រឹមចំណុចហ្នឹងដែរទាំងអស់គ្នាគិតមិនដែរចំពោះរឿងមួយនេះហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តក៏ចង់ឲ្យ admin ធ្វើវីដេអូបន្ថែមទៀតកុំភ្លេចចុច like subscribe និងដាក់សញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងណាបីងាយស្រួលតាមដានវីដេអូបន្តទៀត